ចាសសួស្តីបងប្អូនទាំងអស់គ្នាចាថ្ងៃនេះมัน Key Food វិលមកជួបបងប្អូនសាជាថ្មីម្ដងទៀតបន្ទាប់ពីយើងបែកគ្នាមួយរយៈពេលចាថ្ងៃនេះมัน Key Food នឹងលើកយកពីវិធីប្រឡាក់ត្រីមកចែកជូនបងប្អូនទស្សនាចាបងប្អូនសូមបងប្អូនកុំភ្លេចជួយ Subscribe Like ឬក៏ Share ដើម្បីបងប្អូនទទួលបានវីដេអូថ្មីៗនៅពេលក្រោយៗទៀតណាបងប្អូនចាបងប្អូននេះឡើយយើងចាប់ផ្ដើមធ្វើហើយចាត្រីនេះគឺយើងបានធ្វើរួចហើយបងប្អូននៅតែលាងសម្អាតវាទេអញ្ចឹងពេលលាងសម្អាតហ្នឹងគឺយើងឆ្កឹះថ្លើមចេញពីត្រីឲ្យអស់ណាបងប្អូននេះជិះវាកុំឲ្យឆ្អាបបងប្អូនចាត្រីនឹងល្អបងប្អូននេះត្រីកេះហ្នឹងគឺដល់រដូវខែត្រីចុះសម្បូរត្រីកេះហ្នឹងបងប្អូនគឺត្រីធម្មជាតិណាចាំបងប្អូនយើងលាងជាមួយនឹងទឹកនឹងពី3ទឹកសិនណាបងប្អូនឲ្យស្អាតសិនទៅចាំបងប្អូននេះបន្ទាប់ពីយើងលាងបានពី3ទឹកនឹងហើយបងប្អូននេះចុងក្រោយគឺយើងលាងជាមួយទឹកអំបិលទេបងប្អូននេះគឺយើងដាក់អំបិលចូលទៅក្នុងទឹកហ្នឹងដើម្បីជួយកាត់ចម្អាបត្រីបងប្អូនលាងជាមួយទឹកអំបិលហ្នឹងណាចម្អល់វាឲ្យសព្វហ្នឹងទៅនេះទឹករំអិលហ្នឹងគឺចេញពីត្រីបងប្អូននេះមើលទឹកវានៅឡើងក្រហមបងប្អូននេះហើយវារៀងថ្លាយអាហ្នឹងណាវានៅចម្អាបបងប្អូននៅរំអិលធ្វើឲ្យត្រីយើងឆ្អាបណាទោះបីយើងលាងមុននឹងពី3ទឹកហើយក៏នៅបងប្អូនគឺនៅអត់បាត់អំបិលដែរតោះតែយើងលាងជាមួយនឹងទឹកអំបិលថែមពីលើទៀតចាំបងប្អូននិយាយឃើញពេលយើងដាក់ទឹកអំបិលទៅឃើញត្រីយើងវាឡើងភ្លឺបងប្អូនវាអស់រំអិលណាហើយយើងលាងជាមួយនឹងទឹកស្អាតបន្ថែមទៀតចឹងណាបងប្អូនធ្វើឲ្យត្រីយើងកាន់តែស្អាតកាន់តែអស់ជាតិរំអិលហ្នឹងដើម្បីយើងយកទៅប្រឡាក់ទៅវាកាត់បន្ថយឆ្អាបបងប្អូនវាមានធ្វើត្រីយើងមានរសជាតិឆ្ងាញ់ចាំបងប្អូនបន្ទាប់ពីយើងលាងហើយយើងសម្រោះវាចឹងបងប្អូននិយាយសម្រោះដាក់កញ្ច្រែងឲ្យស្ងួតទឹកហ្នឹងណាចាំយើងយកមកប្រឡាក់វាវិធីប្រឡាក់ហ្នឹងគឺតាមទម្លាប់របស់ខ្ញុំប្រឡាក់ហ្នឹងគឺចំនួនត្រី6គីឡូហ្នឹងគឺខ្ញុំដាក់អំបិលចំនួន10ស្លាបព្រាបងប្អូននេះគឺខ្ញុំដាក់អំបិលហ្នឹងក្នុង1ស្លាបព្រាដែលយើងពេញអញ្ចឹងណាបងប្អូនគឺខ្ញុំដាក់អំបិលចំនួន10ស្លាបព្រាស្ករសចំនួន5ស្លាបព្រាហើយនិងម្សៅស៊ុបខ្នុរហ្នឹងគឺខ្ញុំដាក់1ស្លាបព្រាខ្ញុំដាក់បរិមាណប៉ុណ្ណឹងគឺថាត្រីដែលយើងប្រឡាក់ហ្នឹងគឺមានរសជាតិល្មមបងប្អូនវាអត់ប្រៃហើយក៏អត់សាពេកដែរតែបើសិនថាបងប្អូនចង់បានរសជាតិទៅថាប្រៃឬក៏សាបជាងហ្នឹងបងប្អូនអាចថាលៃទៅតាមចំណង់ចំណូលចិត្តចឹងណាប៉ុន្តែគាត់ថាទម្លាប់ខ្ញុំនៅខាងក្របប្រឡាក់គឺខ្ញុំតែងតែដាក់បរិមាណប៉ុណ្ណឹងចាយើងច្របល់វាឲ្យចូលសព្វគ្នាល្អណាបងប្អូនស្ករជាមួយអំបិលហើយជាមួយម្សៅខ្នុរហ្នឹងគឺយើងច្របល់វាឲ្យសព្វល្អទៅចាំយើងយកមកប្រឡាក់ជាមួយត្រីចាបងប្អូនវិធីប្រឡាក់ផុនខ្ញុំហ្នឹងខ្ញុំយកអំបិលដាក់ចូលទៅក្នុងពោះត្រីនឹងបន្តិចចឹងណាបងប្អូននេះចាដាក់ប៉ុណ្ណឹងទៅដើម្បីកុំឲ្យវាស្អុយក្នុងពោះត្រីហ្នឹងបងប្អូនបើសិនជាយើងអត់ញុកអំបិលចូលក្នុងពោះហ្នឹងតិចទេវាងាយនឹងស្អុយមកបងប្អូនវាងាយនឹងខូចសាច់ត្រីហ្នឹងណាអញ្ចឹងយើងសុខចិត្តថាឲ្យយូរបន្តិចចុះណាបងប្អូនដើម្បីថាយើងឲ្យសាច់ត្រីហ្នឹងវាចូលជាតិជាមួយអំបិលស្ករហ្នឹងសព្វល្អដើម្បីជៀសវាងកុំឲ្យវាស្អុយខូចសាច់ត្រីផងយើងហ្នឹងណាសុខចិត្តថាប្រឡាក់ឲ្យយូរម្ដងមួយអញ្ចឹងចុះ
ចាបងប្អូនត្រូវត្រីហ្នឹងគឺខ្ញុំប្រឡាក់ទុករយៈពេលមួយយប់បងប្អូនស្អែកឡើងបានខ្ញុំយកទៅហាលដើម្បីឲ្យវាចូលជាតិជាមួយនឹងអំបិលស្ករនិងសប់ល្អបងប្អូនបើយើងប្រឡាក់ភ្លាមយកថាភ្លាមវាអត់ចូលជាតិបានល្អអញ្ចឹងយើងទុករយៈពេលមួយយប់ទៅចាំស្អែកចាំយើងយកទៅហាលចាំបងប្អូនបន្ទាប់ពីយើងដាក់ស្ករអំបិលចូលក្នុងពោះត្រីហ្នឹងហើយយើងចាប់ដើមចម្បាច់វាម្ដងទៀតណាបងប្អូនធ្វើមិនទៅថាឲ្យវាចូលជាមួយសាច់ត្រីនឹងឲ្យបានសប់ល្អយើងចម្បាច់វាចឹងទៅចាបងប្អូនហើយគឺត្រីរបស់យើងគឺខ្ញុំបានប្រាប់ហើយចំណែកទឹកហ្នឹងគឺទឹកអំបិលស្ករដែលចេញពីត្រីអញ្ចឹងបងប្អូនទឹកហ្នឹងកុំចោលវាគឺយើងចាក់ពីលើត្រីនឹងទុកនឹងផ្អាប់រយៈពេលមួយយប់ចាំសាច់ចាំយើងលើកហាលអញ្ចឹងបងប្អូនចាតែប៉ុណ្្នឹងគឺហើយបងប្អូនចាអរគុណបងប្អូនដែលបានតាមដានទស្សនាវីដេអូរបស់យើងខ្ញុំ